ស្លាអន្តរជាតិ CIFS សហការច្បាប់អំពើមានប្រសាសន៍ថាកម្មវិធីទិវាគ្រួសារនៅឆ្នាំនេះរៀបចំឡើងក្រោមប្រធានបទអនុវត្តទម្លាប់នៃការគិតការស្ដាប់ដោយព្យាយាមស្វែងយល់និងបង្ហាញសមានចិត្តក្នុងគោលបំណងផ្ដល់ឱកាសឲ្យប្អូនៗសិស្សានុសិស្សបានចំណាយពេលវេលាជាមួយសមាជិកគ្រួសារនិងមិត្តភ័ក្តិរបស់ពួកគេក្នុងបរិយាកាសសប្បាយរីករាយប្រកបដោយការអប់រំលោកស្រីបន្តថានៅក្នុងព្រឹត្តិការណ៍នេះផងដែរសាលារៀនបានរៀបចំឲ្យមានសកម្មភាព លោកស្រីបានមានសកម្មភាពជាច្រើនដូចជាការសម្ដែងសិល្បៈរបស់សិស្សានុសិស្សការដាក់លក់ម្ហូបអាហារនិងភេសជ្ជៈពីក្រុមប្រឹក្សាសិស្សនិងសកម្មភាពកំសាន្តជាច្រើនផ្សេងទៀតថវិកាមួយផ្នែកដែលប្រមូលបានពីការលក់ម្ហូបអាហារនិងភេសជ្ជៈក្រុមប្រឹក្សាសិស្សនៃសាលាអន្តរជាតិ CIFS សាខាច្បាប់អំពើនឹងផ្ដល់ជូនអង្គការ Let Us Create Future សម្រាប់កិច្ចការមនុស្សធម៌ លោកស្រីអគ្គនាយិកាបន្ថែមថាក្រៅអំពីសកម្មភាពកំសាន្តជួបជុំគ្រួសារនិងសកម្មភាពមនុស្សធម៌សាលាអន្តរជាតិ CIFS ក៏បានទទួលកិច្ចសហការពីដៃគូសហការមួយចំនួនដូចជា MyTap Malaysia ធនាគារហ្វីលីពីននិងធនាគារប្រៃសណីយ៍កម្ពុជា CP Bank ផងដែរដើម្បីរៀបចំតាំងបង្ហាញសេវាកម្មនិងផលិតផលដែលមាតាបិតានិងអ្នកអាណាព្យាបាលសិស្សព្រមទាំងបងប្អូនសិស្សានុសិស្សអាចត្រូវការនៅក្នុងគ្រួសារដែលមានការចូលរួមពីសំណាក់មាតាបិតានិងសិស្សានុសិស្សប្រមាណជា 1500នាក់កម្មវិធីទិវាគ្រួសារនេះគឺជាព្រឹត្តិការណ៍ជួបជុំធំបំផុតប្រចាំឆ្នាំក្នុងសហគមន៍សាលាអន្តរជាតិ CIFS សាខាច្បាប់អំពើហើយសាលាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះមេដាបេដានិងសិស្សានុសិស្សដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមនៅក្នុងកម្មវិធីនេះ